bạn số số đấy phần phần toàn kia bạn vừa trở lại một căn video mới tiến hành cứ video thứ bảy để mình tin số mấy cái được lấy thì mũi miền mũi anh nhạt bạn nhưng cái này cứ cho mình pi lồng hát làm bài mà chạy chun phần phần toàn kia bạn thực ra thêm sốt một thời tiết bạn xong cơm thà lồng hát pi này nhưng chỉ chấm được một thời tiết làm bài ở cả thêm sốt và phần phần chân tay ở phần sau chỉ nên đó ក៏អាចបានល្អហើយបានចេះធ្វើលំហាត់នៅក្នុងមេរៀនហ្នឹងណាបាទតោះឥឡូវយើងទៅកែលំហាត់នឹងទាំងអស់គ្នាបាទតោះឥឡូវគឺធ្វើកាត់យកតែម្ដងណាក្នុងនេះគឺបង្ហាញយកតែម្ដងបាទអញ្ចឹងគឺបាទយើងមាន 3 គេថា ដកបីគឺបានដក9ស្មើនឹង12គឺយើងផលិតបានអញ្ចឹងមកបាទក្រោយពីយើងផលិតបានអញ្ចឹងហើយគឺយើងចាប់ផ្ដើមមកទៀតបាទបោះដក9ហ្នឹងមកអង្គទី2មកគឺដកបោះទៅគឺបានបានបូអញ្ចឹងបាទអញ្ចឹងយើងធ្វើការគណនាបន្តទៀតមកគឺយើងបានមិនដាបាទគឺ12បូនឹង9បាទ12បូនឹង9បានប្រមាណ20 21ហ្នឹងបាទបាន 21ហ្នឹងណាបាទវាបាន 21 អញ្ចឹងក្រោយពីយើងធ្វើអញ្ចឹងបានហើយបាទគឺធ្វើអញ្ចឹងបានហើយគឺយើងអ្វីបន្តទៀតគឺយើងចង់បានតើ x ទេអញ្ចឹងយើងដាច់ខាតគឺត្រូវបោះតើបោះមេគុណ 3 នឹងមកអង្គទី2មកដោយសារ 3x គឺមានថា 3 គុណ x អញ្ចឹងអានេះគឺហៅថាជាប្រមាណអីគេជាប្រមាណវិធីគុណការណាបោះឆ្លងសញ្ញាស្មើគឺបានប្រមាណវិធីវិធ័យចែកអញ្ចឹងយើងបាន x ស្មើនឹង 21 ជី បាទ 26 + 3 មកបាទបានបែបហ្នឹងអញ្ចឹងយើងបោះយើងធ្វើអញ្ចឹងបានហើយគឺយើងបាទចែកវាមកគឺយើងអាចដោះស្រាយរកតម្លៃអីឃើញហើយអញ្ចឹងដូចនេះ x ស្មើ 7 ជារឹសនៃសមីការគឺ 21 + 3 = 7 អញ្ចឹងយើងអាចរកឃើញតម្លៃ x បានហើយណាដូចនេះ x ស្មើ 7 ជារឹសនៃសមីការបាទតោះឥឡូវយើងទៅកែលំហាត់មួយទៀត លំហាត់មួយទៀតគឺយើងមាន 5 កតា x + 3 ស្មើ 5 កតា x + x វិញណាមកកតា 3 + x វិញណាអញ្ចឹងកាលណាមានវងកញ្ចក់បែបនេះហើយគឺយើងត្រូវតែពលិតវងកញ្ចក់ណាបាទគឺត្រូវតែពលិតវងកញ្ចក់សិនយើងបានមកបាទអញ្ចឹងយើងបាន 5 + 1 x គឺបាន 8 ហើយ 3 + 5 + 3 គឺបាន 10 + 15 ណាហើយ ស្មើ នឹង 5 + 3 គឺ ស្មើ នឹង 15 ហើយ 5 + 13 គឺបាន 18 ណាហើយសំទោសគឺ 5 + 1 x គឺបាន 15 8 ណាបាទអញ្ចឹងក្រោយពីយើងបោះគុណបលិតអញ្ចឹងហើយគឺយើងចាប់ផ្ដើមបាទធ្វើការបាទបោះពីអមម្ខាងទៅអមម្ខាងទៀតដោយបដូរសញ្ញាគឺបាទហើយយើងដោះស្រាយគឺនឹងរក x ហើយយើងបោះ x តាម x ហើយលេខតាមលេខអញ្ចឹងមកបាទអញ្ចឹងយើងបោះបាទដក 5 x នេះបាទអង្គទី 2 ហ្នឹងមកអង្គទី 1 គឺបានបូក 5 x ហើយស្មើនឹង 15 ទៅតាហើយដក 15 នៅអង្គទី 1 នេះបោះទៅអង្គទី 2 មកគឺបានបូក 15 ណាបាទ អញ្ចឹងបោះអញ្ចឹងមកគឺយើងធ្វើការគណនាលេខអង្គម្ខាងនិងអង្គម្ខាងមកគឺ 15x + 5 ហើយសំទោសគឺ 5x + 5x គឺបាន 10x ហើយស្មើនឹង 15 + 15 គឺបាន 30 បាទអញ្ចឹងយើងធ្វើអញ្ចឹងហើយគឺយើងចាប់ផ្ដើមធ្វើការបោះ 10 អានេះគឺជាប្រមាណវិធីគុណបោះតើគឺបានបាទទាញរូបx គឺបោះតើគឺបានបាទប្រមាណវិធីចែកអញ្ចឹងយើងបាន 30 + 10 អញ្ចឹង 30 + 10 យើងអាចចែកដាច់ហើយគឺបាទចែកបាន 3 អញ្ចឹងដូចនេះ យើងអាចរកឃើញចម្លើយសមីការបានណាគឺ x + 3 ជារឿងនៃសមីការណាបាទបងប្អូនបងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាលំហាត់ទាំងពីរនេះនឹងជាជំនួយបន្ថែមទៀតដើម្បីឲ្យធ្វើការអនុម័យឲ្យការសិក្សារៀនសូត្ររបស់បងប្អូនកាន់តែឆ្លាតវាងវៃហ្នឹងបាទកាន់តែល្អហ្មងអញ្ចឹងជាចុងក្រោយក៏បាទក៏សូមអរគុណហើយក៏សរលំហាត់បាទមួយទៀតបាទ ហើយនេះគឺលំហាត់ចំនួន2ដើម្បីឲ្យបានបងប្អូនទាំងអស់គ្នាបានអាចធ្វើលំហាត់នឹងបន្ថែមទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលតាមលំនាំគំរូលំហាត់ពីនេះហើយអាចធ្វើលំហាត់កនិងខសាក់រៀនធ្វើដោយខ្លួនឯងនៅផ្ទះណាបាទអញ្ចឹងបាទសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាទពីដើមរហូតដល់ចប់ណាបាទសូមអរគុណច្រើនហើយអញ្ចឹងក្រោយសូមជួយ like ហើយនិងសាប់ស្ក្រាយបាទនៅឆាណែលហើយនិងសាប់ស្ក្រាយបាទនៅឆាណែលរបស់ខ្ញុំផងបាទបាទអញ្ចឹងក៏សូមអរគុណច្រើនហើយក៏សូមជម្រាបលាបាទហើយជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អបាទអរគុណច្រើន